លេខាធិការបានបានដឹងថាចក្រភពអង់គ្លេសនិងអាល្លឺម៉ង់បានចាក់កិច្ចប្រមព្រៀងការពិជដើម្បីពង្រឹងកិច្ចសហប្រតបត្តិការខណៈភ ীপ តាមតੰកានឡើងជវិញសង្គ្រាមនៅអ៊ុយក្រែននិងការប្រួយបារម្ភអំពីការចូលរួមរបស់កូរ៉េខាងជើងនៅក្នុងចំនួននេះ ចក្រភពអង់គ្លេសនិងអាល្លឺម៉ង់នៅថ្ងៃពុទ្ធសប្តាហ៍នេះបានចោះហត្ថលេខាលើកិច្ចព្រមព្រៀងការពិជិតដ៏សំខាន់មួយដល់សន្តិយាធាននិងសហការគ្នាលើសម្ព័ន្ធយោធានិងអភិវឌ្ឍអពលថ្មីនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី23ខែតុលាឆ្នាំ2024កិច្ចព្រមព្រៀងនេះត្រូវបានឡើងនៅចំពេលមានភាពតានតឹងកាន់ឡើយជុំវិញសង្គ្រាមនៅអ៊ុយក្រែននិងការប្រួយបារម្ភអំពីការចូលរួមរបស់កូរ៉េខាង ក្នុងចំនួននេះកិច្ចប្រំព្រៀងនេះក៏រួមអញ្ជើញទាំងផែនការសម្រាប់អាលម៉ង់ក្នុងការដាក់ពង្រាយយន្តហោះចំបាំងនៅស្កុតឡែនដើម្បីជួយការពៀបមហាសមុទ្រអាត្លង់ទិកខាងជើងប្រទេសទាំងពីរក៏នឹងសហការគ្នាលើការអភិវឌ្ឍយន្តជនប្រយុទ្ធនិងយន្តហោះដ្រូននិងការធ្វើឲ្យប្រសើរឡើងនៃអូថមផេកជាកសៀគីងរបស់អាលម៉ង់ដែលត្រូវបានផ្ដាល់ឲ្យអ៊ុយក្រែន រដ្ឋមន្ត្រីការបរទេសអង់គ្លេសនិងអាល្លឺម៉ង់បានសម្ដែងការព្រួយបារម្ភអំពីរបាយការណ៍ដែលថាកូរ៉េខាងជើងកំពុងបញ្ជូនទាហានទៅជួយរុស្ស៊ីក្នុងសង្គ្រាមនៅអ៊ុក្រែនពួកគេបាននិយាយថានេះគឺជាសញ្ញានៃភាពអសង្คមរបស់រុស្ស៊ីនិងជាការភិវត្តដ៏គួរឲ្យព្រួយបារម្ភ